បាក់បងបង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 ស្រីស្រីរំទីលបោសរំវងខាងពេជ្រូបាច់ខោក្នុងបាក់តែសោះអមរយក៏បងចង់ដេកផ្ទះឬចង់ដេកមុំមើលមុខអីឬមួយចង់កងខ្ញុំពាក់អាវមីស្ទើកឡុងបងលេងបាក់បងបងទីលៃគេបង